Hello សួស្តីអ្នកគ្នាថាមួយថ្ងៃហ្នឹងគឺថាអមផុតទេបាទរឿងរឿង tournament រឿង12 team រឿង24 team អីហ្នឹងបាទគឺថាខ្ញុំអត់ផុតតែម្ដងថាមានគេនិយាយច្រើនខ្លាំងមែនតើបាទតែខ្ញុំនេះគឺភ្លើគឺនឹងខ្យល់អីទេបាទចេះតែលេងទេហើយបើសួរថាដឹងស្អីខ្លះពី12 team ពី24 team ឬក៏ tournament ហ្នឹងអីគឺអត់ទេបាទដឹងត្រឹមតែមួយមុខគត់គឺអាហ្គេមហ្នឹងគឺគេបាញ់គ្នា okay ហ្នឹងហើយ ហើយអឺក៏ដូចជាខ្ញុំបានបង្កើត team មួយដែរបើអ្នកគ្នាណាអត់ team អីចង់ចូលអីអាចចូលបានបាទ team អត់អើយរើសនេះទេអត់រើស level ទេតែរើស rank ឯងគ្នា rank ដូចជា diamond diamond បានចូលបានគ្នាត្រឹមតែ rank diamond អាចចូល team បានអីអត់ញញ៉ៃច្រើនទេសុំត្រឹមតែគ្នាយើងលេងបានរាល់ថ្ងៃណាលេងមួយថ្ងៃ3 4ហ្គេមក៏បានដែរលេងឲ្យបានធ្វើម៉េចឲ្យបានជុំគ្នារាល់ថ្ងៃឲ្យវាឡើង level team ចឹងគ្នាយើងហើយបើចង់ចូលអីចាំខ្ញុំដាក់ ID team មកគ្នា add ចូលតែម្ដងក្នុងវីដេអូហ្នឹងបាទ ហើយ team ខ្ញុំគឺមានឈ្មោះថា M5 Gaming បាទហើយបើគ្នាយើងណាបកការបាញ់ rank បាញ់ custom អីហ្នឹងក៏អាចចូលបានដែរបាទគ្នាយើងអត់រើសទេហើយរើសតែអឺ rank diamond អីហ្នឹង rank diamond rank ស្រួលអូសយកដែរទេ rank diamond ហ្នឹងគ្នាយើងណាអត់ team ឯងអាចចូលបានត្រឹម rank diamond អីថាចូលផ្លុកផ្លុកមកតែគ្នាយើងអាសាលេង rank លេងអីចឹងខ្ញុំចូលចិត្តខ្លាំងមែនតើមកថាខ្ញុំឧស្សាហ៍លេង rank ដែរទេហើយយើងលេងមួយគ្នាត្រូវលេងត្រូវដៃត្រូវអីចាំយើងហក់ចូល អឺរឿង12 team រឿង24 team អីហ្នឹងគេលេងលេងទៅបាទគេថាយើងជួយ support គ្នាទៅណាគ្នាយើងដើម្បីឲ្យ game Free Fire យើងវាមាន tournament ធំធំអីគេថ្ងៃណាអញ្ចឹងណាឥឡូវនេះក៏យើងមាន team មួយដែលបានហក់ទៅដល់ការប្រកួតធំធំហ្នឹងគឺជា team បងបងអឺ VX របស់យើងបាទអញ្ចឹងវីដេអូហ្នឹងក៏បានមកដល់ទីបញ្ចប់ដែរគ្នាយើងអរគុណច្រើនសម្រាប់ការទស្សនាពីដើមរហូតដល់ចប់។